រដូវកាលថ្មីជាមួយការ promotion លៀងឃ្លៀងពីហាងស្ដេចសន្ទូចស្វាយចេកចាប់ពី1ដុល្លារឡើងទៅបងប្អូនណោះយើងទៅមើលដង1ដុល្លារយើងទាំងអស់គ្នា1ដុល្លារបាទបងប្អូនដងខ្លះមុំបិសាចបាទដងនេះជាដងថ្មីទេអត់មានដងមកទឹកទេណាបងប្អូនបាទប៉ុន្តែវាមានបញ្ហាពីខាងរោងចក្រមកទៅនេះបន្តិចនេះបងប្អូនបាទប៉ុន្តែយើងគុណភាពវានៅដដែលទេគាត់ថាវាមានបញ្ហាដាច់ថ្នាំបន្តិចអញ្ចឹងយើងលក់លក្ខណៈចែកបងប្អូនតែម្ដងបាទខ្ញុំមិនលក់យកចំណេញទេអានេះលក់ខាតបើសិនជាខ្ញុំលក់តែចុងនេះក៏បាន8រៀលដែរនេះបងប្អូនលក់ទិញដឹងហើយឥឡូវយើងលក់1ដុល្លារហើយបើថាបងប្អូនសួររកដុំ1ដុល្លារហ៎ដុំ1ដុល្លារ អានេះដុំកប់លឺសលេង DCX ហ្នឹងបងប្អូនបាទមានខ្សែក្នុងនឹងសាច់ទៀតអានេះដុំខ្ញុំតេស្តខ្លួនឯងទេបាទវាទៅកប់បានម្ដងទេបាទហើយយើងទៅមើលដងបន្ទាប់ទៀតដងនេះជាដង BPO បាទដងថ្មីតែវាមានបញ្ហាពីខាងរោងចក្រមកបាទដាក់តាមផ្លឹងមកវាបាក់បាទអញ្ចឹងខ្ញុំលក់ឲ្យ1ដុល្លារបាទស្អាតបងប្អូនចេះតចេះឆ្នៃយកទៅលេងបានហើយនេះឃើញទេបាទនៅស្អាតប៉ុន្តែវាមានបញ្ហានេះបាក់បាក់តិចត្រង់ហ្នឹងបាទអញ្ចឹងបងប្អូនអាចយកទៅតលេខខ្លួនឯងបាន1ដុល្លារហើយមានស្រោមស្អាតទៅទៀតបាទស្រោមស្អាតបាទអញ្ចឹងយើងតមកលើបាទយើងមានដងតាន់បាទ2ម៉ូតតម្លៃ5ដុល្លារបាទនេះដងនេះស្វិតបងប្អូនបាទប្រវែងវាដូចជា1ម៉ែត្រ7 1ម៉ែត្រ8ណាបាទតែបងប្អូនបាទស្វិតខ្លាំងឥឡូវយើងលក់លៀងចោលតែម្ដងបាទលៀងឃ្លៀងចោលតែម្ដងនេះមករៀងទៀតបងប្អូនបាទស្វិតដូចគ្នាហើយយើងតមកលើទៀតយើងមានដងប្រភេទសាច់កាបូនប្រវែង2ម៉ែត្រ10តម្លៃ5ដុល្លារដែរអូអានេះ1ម៉ែត្រ8ច្រឡំ2ម៉ែត្រ10 5ដុល្លារបាទស្វិតបាទតម្លៃលើទីផ្សារដងនេះ30000ទៅ40000ដែរបងប្អូនបាទ35000ទៅ40000ដែរបាទអញ្ចឹងយើងតមកមុខទៀតយើងមានដង casting បាទតម្លៃ6ដុល្លារ2ម៉ែត្រ10បងប្អូនបាទដងនេះតម្លៃពេញវាដល់ទៅ10ដុល្លារណោះបងប្អូនបាទណាស្វិតដែរល្មមលេង8 15 LB បាទនេះបងប្អូនបាទ6ដុល្លារយើងតទៅមុខទៀតយើងមានដង6ដុល្លារប្រភេទ spinning ប្រវែង2ម៉ែត្រ10បាទប្រភេទអាកាឡាបែបនេះបងប្អូនបាទស្អាតហើយនឹងដង spinning មួយដើមនេះតម្លៃវា6ដុល្លារបាទ6ដុល្លារនេះ2ម៉ែត្រ10ដូចគ្នាហើយដងនេះតម្លៃវា7ដុល្លារនេះសើយើងតម្លាក់តម្លៃ promotion ជូនបងប្អូនអស់ហើយបងប្អូនបាទហើយនឹងដងនេះ7ដុល្លារដែរបាទស្អាតបងប្អូនដងនេះស្អាតហើយនឹងនេះដងតាន់ប្រវែង2ម៉ែត្រ40បាទអានេះមាន4 5ដើម3 4ដើមនេះ7ដុល្លារដូចគ្នាហើយដងខាងនេះអឺតម្លៃវា8ដុល្លារបាទនេះបងប្អូនបាទ8ដុល្លារស្អាតបន្ទាប់មកទៀតអានេះប្រភេទ UL ស្វិតបាទ UL នេះស្វិតបាទបាទបងប្អូនតម្លៃវា9ដុល្លារអានេះលក់ដាច់ដែរបងប្អូនបាទអាជីរ៉ាហើយតមកទៀតយើងមានដងប្រភេទបែបនេះបាទ11ដុល្លារនេះថ្មីសថ្មីទេបងប្អូនមិនមែនមកទឹកទេបាទអានេះនៅមានស្រោមមានអីនៅឡើយ11ដុល្លារហើយដងខាងនេះ12ដុល្លារបាទនេះ12ដុល្លារហើយដងនេះវែងបងប្អូនបាទអានេះ2ម៉ែត្រ7 12ដុល្លារដូចគ្នានេះដូចជានៅប្រហែលដើម6 7ដើមស្អាតដែរអានេះដូចជាមានមួយដើមពីរដើមនេះបងប្អូនបាទដងនេះក៏ស្អាតដែរដងនេះតម្លៃ14ដុល្លារតម្លៃពេញ20ជាងហើយដងនេះតម្លៃពេញ25រៀលឥឡូវ promotion ជូនបងប្អូនលៀងឃ្លៀងនៅតែ16ដុល្លារទេបាទនេះហើយពី model នេះតម្លៃ17ដុល្លារ16ដុល្លារ17ដុល្លារបាទស្អាតស្អាតដូចគ្នាតោះយើងក៏លេងទៅមើលដុំម្ដងយើងមានច្រើនជម្រើសដូចជាដុំនេះ1ដុល្លារបាទអានេះលក់ខាតដើមទេបងប្អូនបាទលក់ជូនបងប្អូនតែម្ដងបាទ1ដុល្លារយើងមាន1ដុល្លារខាងនេះទៀតបងប្អូនមើលខាងនេះវិញស្រួលបាទនេះខ្ញុំបង្ហាញចេះវិញបាទរកកន្លែងអង្គុយស្រួលនេះអាលក់1ដុល្លារបាទអានេះក៏1ដុល្លារដែរបាទដុំក្មេងលេខ200 1ដុល្លារបាទហើយយើងឡើងមកយើងមាន4ដុល្លារបាទអានេះក៏មានខ្សែស្រេចក្នុងនេះដែរ4ដុល្លារឡើងមកលើទៀតយើងមានដុំ5ដុល្លារដុំនេះក៏ថ្មីណាបងប្អូនមិនមែនមកទឹកទេប៉ុន្តែយើងបាត់ប្រអប់បាត់អីអស់ហើយហើយឡើងមកលើទៀតសម្រាប់ casting អានេះ8ដុល្លារ9ដុល្លារហើយយើងទៅ spinning ម្ដងអានេះ7ដុល្លារមានខ្សែស្រេចដុំស្ពូដែកដែកដែកអានេះ10ដុល្លារស្ពូដែកដែកដែកដូចគ្នាបញ្ចុះតម្លៃពេញវាពី20ជាងមកបាទអានេះចុះលើ50%ទៀត14ដុល្លារតម្លៃពេញ25បាទ អានេះអេមបាទមានខ្សែស្រ័យនេះដុំខ្ញុំតេស្តនេះតម្លៃ9ដុល្លារបាទលេខធំ6000បាទ9ដុល្លារអេមញាក់សាច់នេះសាក់ដុំថ្មីថ្មីបងប្អូនហើយសម្រាប់ដុំមួយគ្រាប់នេះអានេះថ្មីថ្មីដូចគ្នាតម្លៃពេញវា30រៀលបងប្អូនបាទនេះតម្លៃពេញ30រៀលប៉ុន្តែយើង promotion មកសល់10រៀលទេដោយសារវាវាចនេះអញ្ចឹងបងប្អូនអាចចេះឆ្នៃចេះអីយកទៅឆ្នៃលេងបានហើយបាទវានៅថ្មីនៅស្អាតទាំងអស់ទេបាទមានអំពីយ៉ាមាន ABS ដោយសារវាវាចអានេះទៅខ្ញុំខ្ជិលឆ្នៃជិលអីខ្ញុំដាក់ឲ្យបងប្អូនយកទៅប្រើទៅបាទហើយសម្រាប់ដុំនេះតម្លៃយើង promotion នៅ15ដុល្លារនេះ Pioneer បាទ Pioneer បាទស្អាតដុំនេះក៏ថ្មីដែរបងប្អូនបាទ smooth ហាប់ណែនបាទហើយយើងតមកទៀតមានដុំដុំនេះតម្លៃវា15ដុល្លារតម្លៃពេញ28នេះបងប្អូនបាទនៅស្អាតចេះលេខ6000អានេះលេងគីឡូធ្ងន់ធ្ងន់អេមបាទមានប្រមាណគ្រាប់នេះគិតតែគ្នាវានេះ3 4 5គ្រាប់នេះ15ដុល្លារទាំងអស់ហើយយើងទៅទៀតនេះ8ដុល្លារ8ដុល្លារ8ដុល្លារទៅស្គូដៃដៃដៃអញ្ចឹងបងប្អូនបាទនេះ Ribi អឺ Ranmi បាទអានេះយើងមានខ្សែកន្លះស្ពុះខ្សែនេះខ្សែ Shimano អាថ្លៃទៀតកាលនោះខ្ញុំយកតេស្តទុកចោលរហូតដល់រងថ្ងៃទៅតេស្តបាន2ដងដុំនេះតម្លៃ promotion ជូន18ដុល្លារបាទហើយនឹងដុំនេះមកគ្រាប់ទៀតក៏ខ្ញុំតេស្តដែរតែគ្មានបានយកទៅលេងទេបាទដាក់ខ្សែឲ្យដាក់ចោលឡើងចាស់អស់តម្លៃ18ដុល្លារបាទ Shimano Alivio លេខ6000 18ដុល្លារអញ្ចឹងបងប្អូន chat មកទិញឲ្យទាន់គេបាទតែយូរគឺអស់ហើយបាទយើង promotion តែមួយថ្ងៃនឹងគាត់ហើយសម្រាប់ QR code គឺខ្ញុំដាក់បង្ហាញលើអេក្រង់តែម្ដងដើម្បីកុំឲ្យបងប្អូនចេញបោកជន់ឆ្លៀតឱកាសបាទយើងទិញឲ្យលះបន្តិចបងប្អូនតែយូរពេកគេយកអស់ហើយបាទអញ្ចឹងយើងមើលវីដេអូទៅស្រឡាញ់ពេញចិត្តមួយណាបងប្អូន screenshot ហើយផ្ញើរូបមកខ្ញុំវិញមកបាទព្រោះអវ៉ាន់ខ្លះវាមានចំនួនតិចទេអវ៉ាន់ខ្លះវាមានចំនួនតិចមែនទេអវ៉ាន់ខ្លះក៏មានរៀងច្រើនទៅប៉ុន្តែយើង promotion ត្រឹមតែមួយថ្ងៃនេះគាត់បានអរគុណច្រើនជម្រាបលាជួបគ្នាឱកាសក្រោយទៀត។